សម្ព័ន្ធប្រដាប់អាវុធជនជាតិភាគតិចនៅតាមតំបន់ជាប់ព្រំដែនកំពុងបង្កើនស្វ័យភាពនិងដណ្ដើមគ្រប់គ្រងធនធានមូលដ្ឋានកាន់តែខ្លាំងឡើងពីអំណាចកណ្ដាលដែលជារដ្ឋាភិបាលសឹកភូមារដ្ឋសានដែលស្ថិតនៅភាគខាងជើងប្រទេសនិងមានព្រំប្រទល់ជាប់ខេត្តយូណានរបស់ចិនកំពុងធ្លាក់ក្នុងការប្រយុទ្ធដ៏សន្ធោសន្ធៅពីសំណាក់ក្រុមប្រដាប់អាវុធជាសម្ព័ន្ធជនជាតិភាគតិចតាំងតែពីចុងខែមិថុនាមកទន្ទឹមនឹងការសម្រុកវាយប្រហារលើកងទ័ពរដ្ឋាភិបាលនៅតាមបណ្ដោយផ្លូវភ្ជាប់ទៅក្រុងម៉ង់ដាឡៃក្រុងធំទី2របស់ភូមារបស់កងកម្លាំងជនជាតិភាគតិចការពារប្រជាជនម៉ង់ដាឡៃកងទ័ពរដ្ឋាភិបាលភូមាបានស្គាល់បរាជ័យនិងរបូតទីតាំងកាន់តែច្រើនឡើងនៅក្នុងតំបន់នេះនេះបើតាមសេចក្តីប្រកាសរបស់យុទ្ធជនជនជាតិភាគតិចម៉ង់ដាឡៃដោយពុំផ្ដល់ព័ត៌មានលម្អិតអ្វីទេហើយនៅថ្ងៃនេះនៅរតឆានខាងក្រុមប្រដាប់អាវុធរំដោះជាតិតាអានជាសម្ព័ន្ធមិត្តបានប្រកាសគ្រប់គ្រងទីប្រជុំជននៅជួរមួយទៀតដែលស្ថិតនៅចំផ្លូវនាំទៅកាន់ប្រទេសចិនទីប្រជុំជននៅជួរគឺជាចំណុចយុទ្ធសាស្ត្រខ្លាំងណាស់ពីព្រោះវាជាតំណភ្ជាប់ទៅកាន់រដ្ឋធានីរបស់រតឆានផងហើយនៅគៀករដ្ឋសភាយោធាភូមាដែលជាកន្លែងបណ្ដុះបណ្ដាលទាហានជើងឆាតផងជាងនេះទៅទៀតការប្រយុទ្ធនៅតែបន្តសម្រុកខ្លាំងជុំវិញទីស្នាក់ការរបស់ទីបញ្ជាការដ្ឋានប៉ៃអេសាននៃរដ្ឋាភិបាលសឹកភូមាយុទ្ធជនរបស់ជនជាតិភាគតិចរំដោះជាតិតាអាងបានអះអាងថាបានបំបែកបន្ទាយទាហាននោះបានហើយតែយោធារដ្ឋាភិបាលសឹកវាប្រហារតាមផ្លូវអាកាសខ្លាំងពេកទើបត្រូវដកសិននេះគឺជាការធម្មតាទេក្នុងការប្រយុទ្ធគ្នាគេមិនអាចដណ្ដើមយកក្រុងមួយបានដោយភ្លាមផ្លែតឡើយតំណាងរដ្ឋាភិបាលភូមាមិនបញ្ចេញប្រតិកម្មតាក់ទងទៅនឹងការរបូតទីតាំងជាច្រើនទៅក្នុងដៃក្រុមប្រដាប់អាវុធជនជាតិភាគតិចទេក៏ប៉ុន្តែបានប្រាប់ថាមានប្រជាជន18នាក់បានស្លាប់និង24នាក់បានរងរបួសនៅក្នុងការទម្លាក់គ្រាប់បែកបាញ់រ៉ុកកែតនិងការវាយប្រហារដោយដ្រូនប្រឈមនឹងស្ថានភាពបែបនេះប្រជាពលរដ្ឋបាននាំគ្នាសម្រុកចាកចេញតាមផ្លូវគោកដែលទើបតែនឹងជន់លិចរួចហើយកាលពីថ្ងៃច័ន្ទមនុស្សជាច្រើនអ្នកបាននាំគ្នារត់តាមទូកឆ្លងស្ទឹងដែលពោរទៅដោយទឹកជំនន់ទឹកភ្លៀង